ចិនបានលុកចោលសន្និសីទសារព័ត៌មានប្រចាំឆ្នាំរបស់នាយករដ្ឋមន្ត្រីបន្ទាប់ពីបានអនុវត្តអស់30ឆ្នាំមកហើយចាប្រធមទូរទស្សន៍និកជនចិនបានលុកចោលព្រឹត្តិការណ៍មួយក្នុងចំណោមព្រឹត្តិការណ៍ដែលត្រូវបានគេតាមដានយ៉ាងទូលំទូលាយបំផុតពិសេសលើកកម្ពស់សេដ្ឋកិច្ចនិងគោលនយោបាយរបស់មហាអំណាចពិភពលោកមួយនេះនោះ គណសន្សតសាព័ត៌មានក្រោយកិច្ចប្រជុំសភាប្រជាជនចិនដែលតែងធ្វើឡើងដោយនយោរដ្ឋមន្ត្រីការនេះត្រូវបានចាត់ទុកថាជារឿងកម្របំផុតដែលប្រមុខរដ្ឋាភិបាលចិនមិនធ្វើសន្និសីទកាសែតក្រោយកិច្ចប្រជុំប្រចាំឆ្នាំបែបនេះហើយសន្និសីទបែបនេះមិនដែលខកខានឡើយក្នុងពេល30ឆ្នាំមកហើយអររយៈពេល3ទសវត្សរ៍មកហើយសន្និសីទសាព័ត៌មានបានផ្ដល់ឲ្យអ្នកវិនិយោគបន្តេ នៅការយល់ដឹងអំពីរបៀបដែលអ្នកបង្កើតគោលនយោបាយរបស់ចិនຈັດនឹងបដលអតិភិបទៅលើនឹងបញ្ហាប្រឈមនៃការគ្រប់គ្រងប្រទេសជាដើមនៅក្នុងសេចក្តីប្រកាសគូឱ្យភ្ញាក់ឲ្យមួយកាលពីថ្ងៃចន្ទទី4ខែកុម្ភៈនាយករដ្ឋមន្ត្រីចិនលោកលីឈៀងនឹងមិនធ្វើសន្និសីទសាព័ត៌មាននៅពេលបិទកិច្ចប្រជុំសភាប្រចាំឆ្នាំនៅឆ្នាំនេះទេបើគ្មានហេតុការណ៍ពិសេសណាមួយកើតឡើងសន្និសីទសាព័ត៌មានរបស់នាយករដ្ឋមន្ត្រីនឹងលែងមានទៀតហើយ នេះបើតាមអ្នកណែនាំពាក្យសភាប្រជាជនចិនលោកលូឈិនឈិនលោកចិនដៅយិនអ្នកអត្ថាធិប្បាយនយោបាយអេកេរិកដែលធ្លាប់បង្រៀននៅសាកលវិទ្យាល័យវិទ្យាសាស្ត្រនយោបាយនឹងច្បាំសៀងហៃបាននិយាយថាចិនបានឈ្មោះទៅរកជោគកិច្ចសម័យនៃការបើកចំហជើងមីង តែឥឡូវនេះចិនកំពុងឈពោះទៅរកយុគសម័យនៃភាពឯកោដោយដែលបានបង្ហាញដោយសន្និសិទសាព័ត៌មាននយោបាយរដ្ឋមន្ត្រីដែលត្រូវបានលុបចោលលើកទីនេះលោកលូបានលើកឡើងថាសន្និសិទសាព័ត៌មានរបស់នយោបាយរដ្ឋមន្ត្រីត្រូវបានលុបចោលដោយសារតែសន្និសិទនោះតែងតែមានការសង្ខេបស្ដីពីការទូតសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជនដោយនយោបាយរដ្ឋមន្ត្រីក្នុងអំឡុងពេលកិច្ចប្រជុំសភារយៈពេលមួយសប្តាហ៍ដែរ គូរំលឹកថាចាប់តាំងពីឆ្នាំ1993មកនាយករដ្ឋមន្ត្រីចិនបានជួបសំណេះសំណាលជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយបន្ទាប់ពីកិច្ចប្រជុំសភាប្រចាំឆ្នាំហើយឆ្លោយស្នួយយ៉ាងទូលំទូលាយរបស់អ្នកកាសែតចិននិងបរទេសនៅក្នុងសន្និសីទសារព័ត៌មានដែលផ្សាយផ្ទាល់ទូរទស្សន៍ពិភពលោកស្រីពីគោលនយោបាយសេដ្ឋកិច្ចសង្គមនិងទំនាក់ទំនងជាមួយប្រទេសដទៃជាដើម។ ក្នុងមួយទសវត្សឆ្នាំ1990និងឆ្នាំ2000ចិនបានព្យាយាមយ៉ាងខ្លាំងដើម្បីបំភ្លឺអំពីស្ថានភាពនយោបាយនិងគោលនយោបាយរបស់ខ្លួនក្នុងគោលបំណងតាក់ទាញការវិនិយោគបរទេសនិងជំរុញពាណិជ្ជកម្មយ៉ាងណាសម័យប្រជុំសារព័ត៌មានប្រចាំឆ្នាំរបស់នាយករដ្ឋមន្ត្រីធ្លាប់ជាចំណុចសំខាន់នៃកិច្ចប្រជុំសភាព្រោះនៅក្នុងនាមជាប្រមុខ នៃក្រមប្រឹក្សារដ្ឋនឹងជាបុគ្គលសំខាន់ដែលទទួលបន្ទុកអនុវត្តគោលនយោបាយសេដ្ឋកិច្ចលោកត្រូវជេចវិភាសាជាមួយអាញាធរកាន់តែច្រើននឹងក្រមរုပ်ធមជាងទស្សនៈគណៈរដ្ឋមន្ត្រីនៅចុងបញ្ចប់នៃសម័យប្រជុំសភាប្រចាំឆ្នាំកាលពីឆ្នាំមុនលោកលីបានស្វែងរកការធីនីដល់វិស័យអឯកជនរបស់ប្រទេសនៅក្នុងសន្និសីទសាព័ត៌មានលើកដំបូងរបស់លោកក្នុងនាមជានាយករដ្ឋមន្ត្រី